អនុញ្ញាតគោរមដងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអាយ៉ារ៉េតស៊ូសាណាប្រាប់ពីវិធីសម្រาะទំងន់ស្រោអស់13គីឡូដោយមិនប្រើធ្នាំឬផលិតផលសម្រาะឡើយចា៎នេះគឺជាវិធីដ៏ល្អមួយថាតើរ៉េតស៊ូសាណាប្រាប់វិធីសះបែបណាដើម្បីស្រោគីឡូនោះតោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ឯមតជាច្រើនប្រកាសជាបានស្គាល់ច្បាស់ហើយនៅតារាជំនឿវ័យក្មេងរបស់ផលិតកម្មរស្មីហងម៉ែគឺកញ្ញារិតស៊ូសាណាដែលកំពុងមានការគ្រប់គ្រងពីសํานាក់មហាជនជាច្រើនចំណែកឯថ្មីថ្មីនេះតារាស្រីវ័យក្មេងរូបនេះបានបង្ហាញអំពីវិធីសាស្ត្រក្នុងការសម្រក់ទំងន់ដោយមិនចាំបាច់ប្រើផលិតផលឬថ្នាំជំនួយអ្វីឡើយក៏អាចធ្វើឲ្យស្រកគីឡូបានផងដែរ ចំពោះការសម្រក់នេះដែរវារៀងពិបាកបន្តិចដែរព្រោះតែបានផលនឹងมันប៉ះពាល់ដល់សុខភាពក្នុងនោះដែរកញ្ញាបានបង្ខុសសាររៀបរាប់ពីការសម្រក់ទងន់នេះលើបណ្ដាញសង្គម Facebook ថា258គីឡូរហូតដល់45គីឡូស្រកអស់13គីឡូត្រឹមរយៈពេល3ខែគត់រូបភាពខាងឆ្វេងកាលនោះខ្ញុំ58គីឡូ ហើយរូបខាងស្ដាំជារូបបច្ចុប្បន្ន45គីឡូនៅពីក្រោយការស្រកគីឡូនេះគឺមានការលំបាក់ច្រើនដោយត្រូវហាត់ប្រានហ្វងតមอาหารដែលខ្លួនចូលចិត្តហ្វងត្រូវញ៉ាំបន្លែដំឡូងផ្អែមដោយពេលខ្លះមួយថ្ងៃពេញញ៉ាំតែផ្លែប៉មនិងទឹករត់ម៉ាស៊ីនហ្វងໄວបុកហ្វងតែនេះជាលទ្ធផលដែលទទួលបានពីក្រោយការខិតខំប្រឹងប្រែង ខ <im> so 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 ្ញុំធ្វើបានបងប្អូនទាំងអស់គ្នាក៏អាចធ្វើបានដើម្បីសុខភាពល្អនិងបង្កើនទំនុកចិត្តលើខ្លួនឯងហើយកញ្ញាក៏បានប្រាប់ពីទីថាបងប្អូនទាំងអស់គ្នាតែងតែចង់ឲ្យខ្ញុំចែករំលែកពីវិធីស្រអកគីឡូរបស់ខ្ញុំខ្ញុំនឹងធ្វើវីដេអូចែករំលែកពីរបៀបស្រអកគីឡូនិងបត់ពិសោធន៍ក្នុងការតំអង្ហារនឹងផ្សេងផ្សេងបងប្អូនចង់មើលទេចា៎ចា៎នេះគឺជាវិធីសាស្ត្រមួយចំនួន ដែលធ្វើឲ្យរ៉េតស៊ូសាណាស្រកគីឡូរហូតទៅដល់13គីឡូក្រាមដោយកាលពីមុននាងមានគីឡូ58គីឡូពេលបច្ចុប្បន្ននេះត្រឹមតែ45ប៉ុណ្ណោះនាងឃើញថាស្រកសាហាវស្អាតសាហាវតែម្ដងហើយរឿងលំអិនក្នុងការតំอาหารរបៀបញ៉ាំពេលព្រឹកពេលថ្ងៃត្រង់និងពេលល្ងាចបែបណាមានតែរង់ចាំមើលវីដេអូរបស់រ៉េតស៊ូសាណាទាំងអស់គ្នា ជាហើយតេតងនឹងពលរដ្ឋនេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានពលរដ្ឋមួយទៀតដែលតេតងទៅនឹងអ្នកលក់ផលិតផលតាមអនឡាញម្នាក់បោកលុយតំណាងចែកចាយរបស់ខ្លួនចិត្ត1លានដុល្លារពេលនេះសមាជិកកញខត់ខ្លួនកំឡុងនគរបាលប្រមតាន់ក្រសួងមហាផ្ទៃបានចាប់ខ្លួនស្ត្រីម្នាក់មានឈ្មោះថានៅច័ន្ទ្រាជាតំណាងលក់ផលិតផលប្រេនថ្មី CTM រឿងសម្អាងពីបົດឆ.បងតាមពាក្យបណ្ដឹងគូនក្រមចំនួន12នាក់ដោយប្រមោលលុយបានជិត1លានដុល្លារឲ្យមិនព្រមប្រកល់ផលិតផលឲ្យគូនក្រមនិងមិនទូទាត់លុយឲ្យម្ចាស់ប្រែនដោយបានយកលុយទៅទិញផ្ទះនិងសំភារៈនិយមហេតុការណ៍ខកខ្លួនខាងលើនេះនៅម៉ោង10:30នាទីព្រឹកថ្ងៃទី27ខែធ្នូឆ្នាំ2020នៅក្នុងផ្សារបូរីពិភពថ្មីគូស្រូវ2សង្កាត់ប្រៃកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញ ការចាប់ខ្លួននេះធ្វើឡើងតាមដីកាបញ្ជាឲ្យចូលខ្លួនរបស់លោកកុចកំឡុងព្រះរាជអាជ្ញានៃអัยការអមសាលាដំបងរាជធានីភ្នំពេញតាមពាក្យបណ្ដឹងពីបណ្ឌឆអបងដោយតម្រូវឲ្យចូលខ្លួននៅថ្ងៃទី25ខែធ្នូ2020ប៉ុន្តែមិនបានចូលខ្លួនឡើយដីកានេះបានបញ្ជូនទៅកាន់នាយកដ្ឋាននគរបាលប្រ მო ទ័នក្រសួងមហាផ្ទៃដើម្បីប្រើប្រាស់កម្លាំងសមត្ថកិច្ចខាត់ខ្លួនជាស្ដែង បើនៅតែរឹងរូសមិនចូលខ្លួនរដ្ឋដល់ថ្ងៃទី27ខែធ្នូកម្លាំងស្ម័ត្រកម្មនគរបាលប្រ მო ទ័នក្រសួងមហាផ្ទៃបានចាត់វិធានការតាមផ្លូវច្បាប់ដោយគាត់ខ្លួនជនសង្ស័យឈ្មោះនៅច័ន្ទ្រាដើម្បីបញ្ជូនទៅកាន់តុលាការសូមជំរាបថាជនសង្ស័យឈ្មោះនៅច័ន្ទ្រាបានទទួលប្រាក់កូនក្រមជាតំណាងចៃចៃចំនួន12នាក់នៅថវិកាប្រមាណ7.1លានដុល្លារប៉ុន្តែមិនបានប្រកល់ប្រាក់ឲ្យម្ចាស់ប្រែងដើម និងមិនប្រកលផលិតផលឲ្យគនក្រមដំណើរចែកចាយតលតែសោះរហូតគនក្រមបានដាក់បិបណ្ដឹងចាត់ការតាមផ្លូវច្បាប់តែម្ដងបច្ចុប្បន្នជន់សងសាយត្រូវបានកំពុងសម័តកម្មព្រមតន្ត្រក្រសួងមហាផ្ទៃចាប់ខ្លួនដើម្បីសាកសួរនិងបញ្ជូនបន្តទៅកាន់សាលាដំងរាជធានីភ្នំពេញដើម្បីចាត់ការតាមនីតិវិធីច្បាប់ចារហើយតេតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀត សូមអរគុណសូមគោរពលា